នារីសៀតថ្ងៃសៅរ៍ 8 ខែឆ្នាំថោះបញ្ញស័កពុទ្ធសករាជ 2005រយ៦៧ត្រូវនឹងថ្ងៃទី 28 ខែឧសភាឆ្នាំ 2023សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងនិងបាត់ដំបងបានបន្តអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលជាមួយមន្ត្រីរាជការមន្ត្រីជាប់កិច្ចសន្យានិងមន្ត្រីសុខាភិបាលនៃសាលាខេត្តបាត់ដំបង ក្នុងនាមរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាប្រមុខដឹកនាំសម្ដេចក្រឡាហោមឧបនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណនឹងកោតសរសើរមន្ត្រីរាជការមន្ត្រីជាប់កិច្ចសន្យានិងមន្ត្រីសុខាភិបាលចំណុះរដ្ឋបាលខេត្តបាត់ដំបងទាំងអស់ដែលបានខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចរួមចំណែកធ្វើឲ្យសម្រេចបាននូវជោគជ័យគោលនយោបាយរាជរដ្ឋាភិបាលក្នុងរយៈពេល 5 ឆ្
ទានជូនអង្គពិធីអំពីសភាពការសកលដែលកំពុងមានការប្រឈមនឹងបញ្ហាស្មុគស្មាញដូចជាជំងឺឆ្លង COVID-19 ដែលនៅតែបន្តមិនទាន់បញ្ចប់ការប្រកួតប្រជែងភូមិសាស្ត្រនយោបាយវិបត្តិសង្គ្រាមរុស្ស៊ីអ៊ុយក្រែនការប្រែប្រួលអាកាសធាតុកាន់តែអាក្រក់និងបទល្មើសមិនប្រពៃនេះជាអន្តរជាតិផ្សេងទៀតសម្រាប់កម្ពុជាសម្ដេចក្រឡាហោមក៏បានបន្ថែមថាទន្ទឹមនឹងការប្រឈមបញ្ហាជាសកលនេះក្រុមប្រឆាំងជ្រុលនិយមក៏នៅតែបន្តមិនបោះបង់ផែនការបំផ្លាញសន្តិភាពនិងស្ថិរភាពសង្គមនោះដែរភ្ជាប់ទៅនឹងការប្រឈមដូចបានបញ្ជាក់មកនេះសម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍ទាញចំណាប់អារម្មណ៍អង្គពិធីថារិច្ចរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីបានដាក់ចេញនូវគោលនយោបាយនិងយុទ្ធសាស្ត្រដឹកនាំប្រកបដោយភាពត្រឹមត្រូវនិងច្បាស់លាស់ហើយត្រូវបានមានការចូលរួមគាំទ្រយ៉ាងសកម្មពីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់រួមទាំងក្នុងខេត្តបាត់ដំបងដែលធ្វើឲ្យជាតិបន្តរក្សាបានសន្តិភាពស្ថិរភាពនយោបាយធានាដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមផ្នែកលើមូលដ្ឋាននៃការរក្សាសុខសន្តិភាពដែលជាកត្តាគន្លឹះធំបំផុតនេះសម្ដេចកាឡាហុំក៏បានបន្តមានប្រសាសន៍គូបញ្ជាក់ដល់អង្គពិធីអំពីសមិទ្ធផលស្នាដៃធំធំជាច្រើនដែលរាជរដ្ឋាភិបាលសម្រេចបាន5ឆ្នាំមកនេះក្នុងនោះមានដូចជាកិច្ចការពារបូរណភាពទឹកដីអធិបតេយ្យភាពជាតិការគ្រប់ប្រតិបត្តិរដ្ឋធម្មនុញ្ញយ៉ាងខ្ជាប់ខ្ជួនការគ្រប់ប្រតិបត្តិប្រកបដោយភក្តីភាពដ៏ខ្ពង់ខ្ពស់បំផុតថ្វាយព្រះមហាក្សត្រនិងរបបរាជានិយមការបង្ការទប់ស្កាត់ជំងឺ COVID-19 កំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការព្រមទាំងការរៀបចំជោគជ័យកិច្ចប្រជុំអាស៊ាននិងព្រឹត្តិការណ៍កីឡាស៊ីហ្គេមជាដើមជាមួយគ្នានេះសម្ដេចឧបនាយករដ្ឋមន្ត្រីក៏បានគូបញ្ជាក់បន្ថែមអំពីទិសដៅការងាររបស់រាជរដ្ឋាភិបាលក្នុងឆ្នាំ2023នេះនិងរយៈពេល5ឆ្នាំបន្តទៀតក្នុងក្របខ័ណ្ឌរាជរដ្ឋាភិបាលនៃគណបកប្រជាជនកម្ពុជាក្នុងចំណោមទិសដៅការងារសំខាន់ៗសម្ដេចក្រឡាហុំបានសង្កត់ធ្ងន់ជាថ្មីទៀតអំពីសារៈសំខាន់នៃការរក្សាសុខសន្តិភាពដែលជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍគ្រប់វិស័យព្រមទាំងការរៀបចំការបោះឆ្នោតតាមគន្លងប្រជាធិបតេយ្យជាទៀងទាត់និងត្រឹមត្រូវបំផុតក្នុងនោះរួមទាំងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ខាងមុខនេះដែលសម្ដេចអង្គថាគ្រប់តួអង្គត្រូវតែបន្តរួមគ្នាធ្វើឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយជោគជ័យជាបន្តទៀតបាទតំណាងកាយឡៃ